តានាំងពុទ្ធោភិកវិតិតាំងអរហាតិគុណតាំងយុតតាំងពុទ្ធាងសេរតានាមិមុតាញ់ចពុទ្ធាងអិមេតិតាការេអបិគោចាយាមិតោអនុមោទនី
នឹងសូមឱកាសមាសការអានឹងម្ដងទៀតណាព្រោះថាមិនទាន់បានបើកវិធានយាកណាខ្ញុំកណាសូមឱកាសថ្មីម្ដងទៀតនមស្ការចំពោះព្រះតនត្រ័យទាំង3នមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមណីចន្ទសិជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលចាស់និងសូមធ្វើសេចក្តីរាប់អាននមស្ការចំពោះព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គសូមធ្វើសេចក្តីរាប់អានចំពោះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គក្នុងថ្ងៃនេះក៏សូមចម្រើនពរញោមជំទាវអគ្គមហាឧបាសិកាពុទ្ធសាសនូឧបត្ថម្ភមកម្លៃកេតកញ្ញាព្រមទាំងសហការីនិងសូមចម្រើនពរញោមញាតពុទ្ធបរិស័ទម្ចាស់សទ្ធាគ្រប់រូបដែលបានជើញមកពីខាងរដ្ឋរាជធានីភ្នំពេញពីសហរដ្ឋអាមេរិកពីកាណាដាអូស្ត្រាលីណាទាំងអស់គ្នាដែលបានមានសទ្ធាជ្រះថ្លាប្រគៀននៅចង្ហាន់ពេលព្រឹកណាពេលព្រឹកនេះគឺអាហារបែបប្រណិតហ្នឹងហើយអាហារប្រណិតហើយដាច់យូរហើយហ្នឹងហើយអាហារប្រណិតនេះគឺមិនបានឆាន់រាល់ថ្ងៃទេយូរយូរម្ដងនៅឯកទៀវទូកហ្នឹងហើយមានអង្គខ្លះឮតំណឹងថាកទៀវទូកក៏អអព្រោះត្រៀមហ្នឹងហើយក៏អខ្លាំងលោកត្រៀមមកពីក្រោកមុនគេណែហូបហើយនៅពេលឮថាកាទៀវទូកព្រោះកាទៀវទូកនេះអាចថែមបានហ្នឹងហើយបើកាទៀវផ្សេងផ្សេងឆាន់តែមួយចានក៏ហើយទៅតែកាទៀវទូកនេះគឺព្រះអង្គគ្រប់ព្រះអង្គហ្នឹងឆាន់បានឆាន់បានក៏ថែមហ្នឹងហើយថែមដើម្បីហៅថាម្ចាស់សទ្ធាដែលបានមានការជ្រះថ្លាប្រគិនហ្នឹងគឺពេញចិត្តធម្មតាតែប្រគិនឲ្យលោកឆាន់បានគឺសប្បាយចិត្តណាសប្បាយចិត្តម្ចាស់សទ្ធាដែលបានសប្បាយចិត្តត្រង់ឃើញថាលោកឆាន់ដូច្នេះនៅពេលដែលពុទ្ធបរិស័ទបានយកចិត្តទុកដាក់ទំនុកបម្រុងដល់ព្រះសង្ឃដែលកំពុងសិក្សានៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្នុងព្រឹកនេះក៏ខ្ញុំបកណាក៏សូមតំណាងឲ្យព្រះអង្គគ្រូចៅតកាព្រះមហា
ធម្មលង្ការមនីច័ន្ទសជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដោយព្រះអង្គគ្រូមានទុរៈនឹងនិមន្តទៅចូលរួមបន់ទេសនានៅរាជធានីភ្នំពេញដូច្នេះហើយក៏ខ្ញុំបកដាក៏សូមតំណាងតំណាងឲ្យព្រះអង្គគ្រូណាដូច្នេះដើម្បីកំដរបរិយាកាសលោកឆាន់នឹងខ្ញុំកណាក៏សូមមានថាអត់ទេមានហើយមានស្មូតហើយតាមគម្រោងហើយមានធម្មីកថាដើម្បីកំដរបរិយាកាសលោកឆាន់នឹងហើយឆាន់ចប់មានចំណាប់អារម្មណ៍បន្តិចបន្តួចទៅក៏និមន្តគុណម្ចាស់គឺអនរតនានឹងបានស្មូតបន្តហ្នឹងហើយព្រោះលោកឲ្យលោកឆាន់សិនហ្នឹងហើយអាត្មាហ្នឹងក៏រៀបរាប់បន្តិចបន្តួចទៅណាកុំឲ្យស្ងាត់ដូច្នេះក្នុងថ្ងៃនេះខ្ញុំកណាដែលបានតាំងនាមជួបពុភៈឲ្យព្រះអង្គគ្រូនៅពេលព្រឹកនេះគឺចង់ជម្រាបថាសទ្ធាដែលញាតិញោមបានបំពេញក្នុងព្រឹកនេះគឺហៅថាសង្ឃទានណាហ្នឹងហើយសង្ឃទានគេថាថ្វាយទានចំពោះសង្ឃហ្នឹងហើយដូច្នេះគឺថាការសង្ឃទាននេះគឺមានបុណ្យបានបុណ្យបានផលាអានិសង្ឃច្រើនណាស់ណាព្រោះយើងធ្វើចំពោះសង្ឃណាធ្វើចំពោះសង្ឃដូច្នេះសង្ឃនៅក្នុងទីនេះគឺច្រើនអង្គណាស់ច្រើនអង្គគឺមានដល់ទៅ256អង្គណាហ្នឹងហើយដូច្នេះញាតិញោមដែលបានជើញមកដោយតាំងតពីសហរដ្ឋអាមេរិកភ្នំពេញកាណាដាអូស្ត្រាលីបើណាហ្នឹងហើយនៅពេលដែលបានឃើញប្រសង់ច្រើនទៅក៏សេចក្តីជ្រះថ្លាហ្នឹងក៏កាន់តែច្រើនដូច្នេះបុណ្យក៏កាន់តែច្រើនពូស្នេហ័យបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដែងបញ្ញាបញ្ញុលប្រដៅសពសัตว์ឲ្យចេះធ្វើនៅរឿង3យ៉ាងណាហ្នឹងហើយរឿង3យ៉ាងហ្នឹងគឺពុទ្ធបរិស័ទគ្រប់រូបហ្នឹងត្រូវធ្វើប៉ុណ្ណាត្រូវធ្វើបើមិនទាន់ចេះធ្វើទេក៏រៀនធ្វើហ្នឹងហើយហ្នឹងហើយទី1ហ្នឹងគឺទៀនទៀនអ្នកណាការឲ្យទៀនណាហ្នឹងហើយដូច្នេះគឺថាទៀនអ្នកមយៈនេះគឺថាការសម្រេចបុណ្យនឹងការធ្វើទៀនណាទៀនចំពោះអ្នកក្រីក្រអ្នកកំសត់អត់ឃ្លានហ្នឹងហើយចាស់ជរាក្មេងកំព្រាហ្នឹងហើយហ្នឹងហើយហ្នឹងហើយដូច្នេះគឺថានិយាយរួមមកគឺគ្រប់មុខ
ហ្នឹងហើយគ្រប់មុខធ្វើទៀនហើយជាពិសេសគឺថ្វាយទៀនចំពោះព្រះសង្ឃហ្នឹងហ្នឹងហើយដែលជារឿងចាំបាច់គឺការធ្វើទៀននឹងឯងដែលព្រះលោកពញ្ញុលថាស្នេហ៍ដ៏ស័ក្តិសិទ្ធិណាដោយញោមជំទាវអគ្គមហាបាសិកាជើញតូណាមោណាហ្នឹងគឺមានហៅថាប្រជាពលរដ្ឋក្នុងភូមិឋាននោះនោះញញឹមអបអររាក់ទាក់ហ្នឹងហើយក្រុមប្រសង់ជាពិសេសប្រសង់ហ្នឹងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហ្នឹងឮតែញោមជំទាវគាត់មកក៏មិនដាច់ទេគឺថាបើមកពេលល្ងាចគឺតែងបានប្រគេននៅភេសជ្ជៈណាមកពេលព្រឹកយ៉ាងហោចណាស់ក៏បានបាយឆាពងទាជឿនដែរហ្នឹងហើយព្រឹកនេះហ្នឹងហើយឃើញថាញាតិញោមគ្រប់រូបក៏បានជឿនមកហើយក៏ឃើញប្រសង់ហ្នឹងគឺថាតូណាមកណាគឺមានហៅថាតិចជាឬក៏មានអ្នករាក់ទាក់រាប់អានស្រឡាញ់ចូលចិត្តច្រើននេះមកពីអីមកពីការធ្វើទៀនណាទៀនអ្នកមយៈហ្នឹងហ្នឹងហើយមិនចាំបាក់ទៅរៀននៅលើភ្នំកំពូលភ្នំព្រៃស្ងាត់អីសីអីសោះណាទេស្នេហ៍គឺធ្វើទៅតាមពុទ្ធបង្រៀនគឺស្នេហ៍ដ៏ស័ក្តិសិទ្ធិគឺការនឹងទី1ដល់ឡាទី2គឺព្រះអង្គបង្រៀនឲ្យយើងទាំងអស់គ្នានឹងមានសិលហ្នឹងទាយកទាយកានឹងមានសិលសិល5សិល8ប៉ុណ្ណាហើយសិលនិសតក៏ជាធម៌របស់មនុស្សហ្នឹងឯងធម៌របស់មនុស្សហ្នឹងឯងគេហៅថាមនុស្សធម៌ហ្នឹងមនុស្សធម៌ហ្នឹងគឺធម៌របស់មនុស្សគឺមនុស្សល្អហ្នឹងហើយឬក៏ជាធัวដែលប្រព្រឹត្តទៅកាន់នៅសុគតិភពមានឋានសួគ៌ទេវតាអីមនុស្សជាប៉ុណ្ណាគឺមានទី1ហ្នឹងគឺមិនបៀតបៀនជីវិតសពសัตว์ទី2ក៏មិនកាន់យកនៅទ្រព្យសម្បត្តិអ្នកដទៃហ្នឹងហើយទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយកុហកហ្នឹងហើយទី5នោះក៏មិនផឹកនៅទឹកស្រវឹងគ្រឿងញៀនញាមជាដើមប៉ុណ្ណាហើយនេះគឺជាសិលជាធម៌របស់មនុស្សសធម៌ញោមបានធ្វើអីខ្លះបន់សាងវត្តណាខ្លះជួយអីវត្តណាខ្លះ
នឹងហើយក៏នឹកឃើញទៅនឹកឃើញបនរបស់យើងនឹងគេហៅភាវនានឹងហើយរឿងល្អផ្សេងផ្សេងទៀតនឹងហើយហើយជាតិណាណាក៏សម្បូរទៅដោយបញ្ញាដែរការចម្រើនភាវនានឹងហើយជាពិសេសវត្តធម្មលង្ការាមនឹងឃើញថាពុទ្ធបរិស័ទតិចទៀតដឹងថាសបាយសបាយក្នុងការធ្វើបនទេសចរហើយឡូវនេះមានឡានឡានថ្មីសឡាងដើម្បីនឹងបានជីមើលព្រឹកព្រៃព្រឹកសាអ្នកតាវូនៅភ្នំព្រះហ្នឹងនឹងដូច្នេះគឺថាក្រមការឧបត្ថម្ភដោយញោមជំទាវអគ្គមហាបាសិកាពុទ្ធសាសនូឧបត្ថម្ភបងណាហ្នឹងហើយដូច្នេះក្នុងព្រឹកនេះគឺខ្ញុំបកណាបានចូលរួមអំពីការបង្ហាត់បង្ហាញរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងលោកបង្ហាត់ឲ្យយើងធ្វើរឿង3យ៉ាងទី1គឺទី1នោះព្រះអង្គបង្រៀនឲ្យយើងចេះធ្វើទានបង្រៀនឲ្យយើងចេះរក្សាសីលបង្រៀនឲ្យយើងទាំងអស់គ្នានេះចេះចម្រើនភាវនាដើម្បីជាឧបនិស្ស័យទៅរកនៅសេចក្តីសុខនឹងឯតរោកនៅសិកដីសុកទីរំលត់ទុកពលគឺព្រះនិព្វានណាសូមអនុមោទនីគណៈជាកិច្ចបន្តនេះដើម្បីកំដរបរិយាកាសហើយក៏សូមនិមន្តប្រគុណចាស់គឿនរតនាដើម្បីនឹងបានស្មូតដើម្បីឲ្យលោកឆាន់បានច្រើនណាហើយក៏កំដរបរិយាកាសក្នុងកម្មវិធីប្រទានចង្ហាន់របស់ញាតិញោមផងសូមអនុមោទនីសូមអនុមោទនីអោអោគួសង្វេចអាសូពេចរូបរាងកាស្រីផងទាំងឡាយតែងបែកធ្លាយជាធម្មតាក្មេងចាស់មិនកំណត់តាមដោយបត់បាលីថាអង្គនិចັງនឹងទុកខាអង្គណត្តា
បីនេមិញអនិច្ចំថាមិនទៀងកើតហើយលៀងស្លាប់ទៅវិញទុកខាងទុកពពេញអិនស្រាំងស្រានគ្មានទុំនេអនត្តាមិនមែនក៏លូនមិនខ្ជាប់ខ្ជួនអត់ខ្លំទេសូនសងទាំងយើងគេប្រន់ប្រាំងចោលទ្រពសម្បត្តិមាតានិងបិតាបុត្រភរិយាសង្ខ្ចាយចាត់នេះអឯងហើវិបត្តិគ្រប់រូបសត្វក្នុងលោកក្នុងត្រៃលោកអុំធោភូមសុកភូមបនទៅមុខអីកូនរកមិនត្រូវមិនស្ដាប់ម៉ែវាចាទាំងស្នាម៉ាអើតាចង់អល់ផ្លូវរាប់កូនប្រុងស្រីតែកូនមិនដឹងទេច្រើនណាស់តែខឹងនឹងម៉ែឪស្ដីកាពិតគួរស្ដាប់
សូសັບសំដីលោកអើយកបបាយអើយគោរពបូជាដោយស្ដាប់ព្រះសង្ឃអើយលំអត់អានអង្គអើយបង្គំវន្ទាព្រះពុទ្ធអើយដាំងក្បួនប្រធួននាមីយឈ្មោះថាពពីជាគ្រូខាងដើមសម្រាប់ទូលមានកូនចៅគ្រប់ប្រាឲ្យបានយ៉ាងឆ្នើមកុំឲ្យដើរលេងជាល្បែងគោះពេលកុំឲ្យរងសប្បាយជ្រុលពេកពេលយប់ប្រលប់មើលការឲ្យគ្រប់ទុកដាក់សំដេកហើយក្រោកពីយប់ប្រារព្ធពុនរេកកុំអផងទាំងឡាយមើលគេនឹងមានណៃគេមិនអត់ឃ្លានមានប្រាំង
កੰងចាយរួងគេបានស្ដាប់មើលច្បាប់ឪពុកម្ដាយតើបានសប្បាយនាលោកនេះហងនិងតទេសនាបងមេត្តានឹងបៃតាផងបើកូនបានស្ដាប់មកនៅច្បាប់គុណលងកូនអូនលែងកូនថ្ងៃ30ដល់លោកតំណងមិនថាប៉ុណ្ណាអំបត់ហ្នឹងបាយស្មោត
កាលកូនទៅមកងុយទឹកអើយខ្ញុំហើយលើកូនធំកូនងុយទឹកឲ្យម៉ែបាញ់ចុកចំណីបៃបំធ្នំថាតបគុណអើយពុកម៉ែកុំអើយមានកម្មមានពីកូនស្រណងប្រលប់ម៉ែអើយកាយព្រាតកូនស្រណងអាត្រៀតម៉ែអើយកាយជុំអលោកអើពុកលោកមានគុណធំកូនស្រេចញើយកូនយំអើយលោកខានបានសម្រានពេលថ្ងៃនឿយហត់ប្រកបការងារពេលយប់សន្ធាយាដេកពួនមិនបានកូនស្រែកកូនយំអើយលោករំខានក្រោកចាំងស្មរានស្រវាលើកូនបីដៃមកខាងម៉ែបីមកខាងម៉ែបងម៉ែធ្នំម៉ែធ្នងកូនកូនគ្រប់គ្នាពេលមានអាសន្នកូនក្តៅរងាបីកូនផ្លាំងគ្នាមកហើយ
នឹងលោកឪពុកសូអត់ងយអង្គុយសំកកព្រឹកឡើងលោកងើបករត់រកទិញថ្នាំអត់លុយអត់កាក់យកស្រែបញ្ចាំយកលុយទិញថ្នាំមើលឲ្យកូនបានជីមែនតើណៃសូមអនុមោទនីគូនៅទៀនគូខំបុណ្យអីបុណ្យផែងតោះខោទៅបានខាងណាសាធុសាធុសាធុគណៈអបគុណពោះគុណចាស់កឿនរតនាបានស្មូតដើម្បីកំដរបរិយាកាសនៅក្នុងការប្រគេនចង្ហាន់ដល់ព្រះសង្ឃក្នុងព្រឹកនេះហើយសូមជម្រាបដល់ម្ចាស់សទ្ធាបងណាដែលបានជើញមកនឹងជើញមកពីសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីភ្នំពេញក្រោយពីប្រគិនចង្ហាន់រួចស្រស់ស្រូបអាហាររួចក៏ជឿញាតញោមទៅថ្វាយបង្គំពុទ្ធស្ថានហើយក៏បានទេសនានៅវត្តហ្នឹងហើយយើងនេះគេហៅថាផ្ទះបន់ផ្ទះបន់មួយហ្នឹងហើយផ្ទះបន់មួយហ្នឹងតិចទៀតមានផ្ទះបន់ពីរបូនៅខាងជាប់ជាប់គ្នាហ្នឹងប៉ុណ្ណាហ្នឹងហើយដូច្នេះថ្ងៃនេះឃើញថាប្រសង់លោកជាពិសេសសមណសិស្សក៏ឆាន់បានច្រើនអង្គហើយក៏នឹងហើយដូច្នេះក៏មន្តគណៈមន្តតាមសទ្ធាគុណចាស់គ្រប់ព្រះអង្គគណៈនឹងហើយដូច្នេះគឺ ការឆាន់នេះក៏ដើម្បីញ៉ាំងជីវិតឥន្ទ្រីរបស់យើងនឹងឲ្យស្រស់ផូរផង់មានកម្លាំងពលំដើម្បីបានរៀនសូត្រនឹងឲ្យរៀនសូត្រឲ្យបានចេះចាំណាហើយក៏បន្ទាប់ពីការប្រគេនចង្ហាន់លោកចប់សពគ្រប់ហើយក៏អញ្ជើញម្ចាស់សទ្ធាបងមិនសំពៀនសំពៀនមកណាពៀននោះជើងអូញោមនឹងហើយ
ជួនបានណាញោម82ទៀតអាយុអូ82ណោតអើងហ្នឹងណែប៉ាវិលលេងហើយបើអឺសទួណាទៀតបើបើបើញោមខំអត់នៅចាំបានសុំទៅតែទុំទុំឈ្មោះញោមហ្នឹងឈ្មោះមកកាត់ខ្ញុំបិទទីបិទទីគាត់តិចហ្នឹងបងអូហ្នឹងហើយញោមកាត់ខាងអេហើយញោមឧបាសិកាកាន់ណាំអេប៉ុណានៅសហរដ្ឋអាមេរិកអីបងប្អូនខាងសហរដ្ឋអាមេរិកព្រមទាំងក្រុមកូនចៅព្រមទាំងគ្រួសារកូនចៅរបស់ញោមប៉ុណ្ណាបានមានសទ្ធាជ្រះថ្លាចូលរួមកសាងប្រមាណទៅញោម1លានអូ1លានរៀលណាបងក្រៅពីចង្ហាន់ប៉ុណ្ណាដូច្នេះក្នុងថ្ងៃនេះខ្ញុំកាណាសូមជួបពភៈឲ្យព្រះអង្គគ្រូចាតការសូមជូនពរជ័យប៉ុណ្ណាដល់ញោមពរពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេពតាសម្បត្តិអស្ចារ្យពុគ្គព្រះនិព្វានខ្ញុំប្រាថ្នានុពលណាសម្បត្តិណាសូមឲ្យបានសម្រេចនៅសម្បត្តិនោះពុននោះកំបីឃ្លៀងឃ្លាឡើយពោសូមអនុមោទនីអរគុណច្រើនណាខ្ញុំណាខ្ញុំសម្រួលអេយ៉ាបាត់ពោហើយក៏តិចតិចថារួចហើយក៏ប្រាប់ថារួចហើយបានហើយក៏ហ្នឹងហើយបើថាមិនទាន់រួចទេក៏មិនបន្តណាហ្នឹងហើយក្នុងឱកាសនេះក៏ឃើញថាញោមហ្នឹងហើយឧបាសិកាកាន់ណាំកាន់ណាំអេងប៉ុណ្ណាហ្នឹងហើយបានព្រមទាំងក្រុមគ្រួសារកូនចៅប៉ុណ្ណារបស់កើតហ្នឹងហើយមានសទ្ធាពោកសាងនៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់នេះដល់ទៅ1លានរៀលប៉ុណ្ណាហ្នឹងហើយសល់ពីចង្ហាន់ពោដូច្នេះគឺថាបន្តិចទៀតនេះខ្ញុំនឹងបានឃើញនៅទិដ្ឋភាពនៅវត្តប៉ុណ្ណាវត្តខាងក្នុងហ្នឹងនិយាយថាត្រៀមនឹងបញ្ចុះសីមានៅខែក្រោយនេះពោខែក្រោយឯឆ្នាំក្រោយនៅសល់ប្រហែលថ្ងៃទៀតនេះដាច់ឆ្នាំហើយញោមហើយក៏ចូលដល់ខែទី4គឺបញ្ចុះខណ្ឌសីមាពហិរបស់យើងទាំងអស់គ្នាពោ
នឹងហើយដូច្នេះសូមញោមស្រួលអាយ៉ាបាត់សិនទៅញោមណាពូនឹងហើយពូនឹងតែញោមគួយអត់ស្រួលពូណាចាំដាក់ចាំពេលលោកនឹងហើយពូអភិវេទនសីលេសនិចังវុទ្ធាបច្ច័យណោចត្តារោធម្មាវឋន្តិអាយុវណ្ណោសុខੰងពលៀងពូសាធុសាធុពូនឹងហើយអរគុណច្រើនពូណានឹងហើយគុណចាស់អើឆាន់រួយនោះកណាណាឆាន់តាមសម្រួលណាហ្នឹងហើយបាក់ងើបបាក់កូនខ្ញុំពិបាកងើបខ្ញុំក្បាលងើបសិនទៅខ្ញុំណាពូគួយពិបាករកកៅអីមកខ្ញុំរកកៅអីផ្អែកនឹងនេះសិនទៅពូហ្នឹងហើយអូ82ខ្ញុំហ្នឹងហើយក៏ទឹកជន់ដល់82ហើយប៉ុណ្ណាហ្នឹងហើយដូច្នេះគេថាសុំអូដូច្នេះគេថាពុទ្ធបរិស័ទក៏ខាងហ្នឹងហើយសហរដ្ឋអាមេរិកដឹកនាំដោយបាសិកាកាន់នាំអេងប៉ុណ្ណាព្រមទាំងក្រុមគ្រួសារកូនចៅពូទាំងអស់គ្នាប៉ុណ្ណាហើយគុណចាស់ក៏អង្គខ្លះក៏នឹងហើយព្រះអង្គបានពីចានលើកពហុមកកណាអង្គណាបានពីចានខ្លះណាលើកពហុអូបីចានលើកពហុមកកណាអូច្រើន4ចានណាលើកមកអូច្រើន5ចានអូមានទៀតងាប់អើហ្នឹងហើយ6ចានមានទេណាមានទៀតម៉ែអេមើលអរិអក្រុមការងារយើងមើលអង្គដែលបាន6ចានគាត់ឈ្មោះទុកឯកណាណាហ្នឹងអូហ្នឹងហើយស្នាងលោកគ្រូចារ្យតកាណោហ្នឹងហើយហើយមានតែស្នាងអីទេព្រោះថាលោកណោក៏លោកឲ្យឆាន់តែច្រើនដែរបានច្រើនប៉ុន្តែការឆាន់ច្រើននេះក៏អិលអលណាណាកុំឲ្យអិលអលយ៉ាត់ខ្ជិលរៀនកណាទៅពេលនេះវិញគឺរៀនហើយកណាណាហើយដល់ពេលញោមប្រគៀនចេះតែទទួលខ្លាចញោមមិនជ្រះថ្លាទៀតហើយលេខ6ចានมันធម្មតាទេប្រអងមួមមកអត់អីទេមន់ចោះមន់ឆាន់តាមតណើទៅទេណាលើស្រួលណាប៉ុន្តែព្រះលោកថាភោជនេមតញ្ញុតាណាស្គាល់ប្រមាណក្នុងការបរិភោគហ្នឹងហើយកុំអោយច្រើនពេកកុំអោយតិចពេកណាហ្នឹងតែច្រើនពេកទៅវាទៅជាកោសច្ចៈងុកងុយណាងុកងុយទៅក៏រៀនសូត្រមិនសូវប្រកែណាណែខ្ជិលលោកតាថាខ្ជិលហ្នឹងហើយនេះគឺថាມັນជាអ្វីទេកណាយូរយូរម្ដងហ្នឹងហើយ
លិសាញោមជំទាវគិតវល់ក្នុងកិច្ចការងារទៅក៏មិនសូវបានហ្នឹងហើយថ្ងៃនេះក៏ខ្លះលឺតំណឹងថាកទៀវទូកហ្នឹងក៏ត្រៀមទៅពីល្ងាចនេះបើប្រគៀនដល់ល្ងាចផែមកដល់ល្ងាចគៀនសប្បាយចិត្តខ្លាំងហើយប៉ុន្តែទន្ទឹមនឹងការសប្បាយចិត្តនេះរឿងដែលយើងត្រូវធ្វើទាំងអស់អង្គនោះគឺការរៀនសូត្រកណានឹងទី1នោះសំខាន់ណាស់ការរៀនសូត្រគឺដែលម្ចាស់សទ្ធាគ្រប់រូបមានសទ្ធានេះគឺថាហ្នឹងហើយឆ្នេះគឺថាទី1នោះគឺការរៀនសូត្រហ្នឹងឯងណាហើយទី2ហ្នឹងគឺកិច្ចវត្តណាកិច្ចវត្តពឹកងាចសម្អាតវត្តវារាមបានស្អាតនឹងឆ្នេះគុណចាស់គ្រប់ព្រះអង្គហ្នឹងក៏នឹងបានរៀនចេះចាំហើយពីការរស់នៅហ្នឹងហើយហើយសូមជឿម្ចាស់សទ្ធាគ្រប់រូបឡើងមកលើគេឋានផ្ទះបន់ហ្នឹងហើយដើម្បីស្ដាប់លោកសូត្រធម៌ប៉ុណ្ណាដើម្បីជូនពរជូនជ័យក៏ហើយបើថានៅតែប្រគៀនក៏នៅតែជើញមកខ្ញុំជើញទាំងអស់គ្នាមកខ្ញុំជើញមកស្ដាប់លោកសូត្រធម៌មកប្រោសិនប៉ុណ្ណាហ្នឹងហើយហើយដូច្នេះគឺថាថ្ងៃនេះថ្ងៃសុខនៅរៀនមួយថ្ងៃទៀតហ្នឹងហើយបើសៅរ៍អាទិត្យអានោះយើងនៅបាំងតែសប្ដាហ៍ទៀតទេគឺឆ្លងហើយឆ្លងឆ្នាំហ្នឹងហើយឆ្លងឆ្នាំហ្នឹងហើយឆ្លងឆ្នាំយើងក៏បានឆ្លងដូចប្រសក់ទេណាឆ្លងហ្នឹងហើយយើងឆ្លងឆ្នាំនេះគឺអ្នកខ្លះអូអបានឆ្លងឆ្នាំហ្នឹងហើយសប្បាយតាមពិតការឆ្លងឆ្នាំនេះគឺអស់ទៅមួយឆ្នាំហើយហ្នឹងខាតទៅអស់ទៅមួយឆ្នាំណាឥឡូវសូមជើញម្ចាស់សធាឡើងមកលើលើផ្ទះប៉ុននេះមកខ្ញុំណាដើម្បីបានលោកស្ដាប់លោកសូត្រធម៌ជូនពរជូនជ័យភត្តាហាប៉ុណ្ណានៅពេលព្រឹកពរហើយគុណចាស់គ្រប់ព្រះអង្គក៏ឆាន់រួចអស់ហើយរួចអស់ណាកណាឆ្ងាញ់ដែរកណាអូឆ្ងាញ់ណាស់ញោមលោកឆាន់បានណាស់ញោមមួយអង្គសា6ចានហ្នឹងហើយជើញជិះខិតមកមុខដែរមកញោមខិតមកខាងមុខនេះមកបងឡើងមកផុតខិតមកលឿនណាស់មកញោមខិតហ្នឹងហើយខិតមកលឿនណាស់មកញោមម្ចាស់សទ្ធាគ្រប់រូបប៉ុណ្ណាជើងជើងឡើងមកលើហើយក៏ជើងខិតមកមុខខាងនេះមកខ្ញុំហ្នឹងហើយតែនេះប្រាប់ប្រកិនគួយតែប្រាប់ញោមមកគួយខិតមុខនេះមកខ្ញុំណែខិតមកមុខនេះមកខ្ញុំពោដើម្បីបានលោកសូត្រធម៌ដូច្នេះក្នុងថ្ងៃនេះតាជាថ្មីម្ដងទៀតខ្ញុំបកណាសូមកាសថ្លាថ្លែងអំណរអគុណដល់
ក្នុងថ្ងៃនេះក៏មានញោមជំទាវអគ្គមហាបាសិកាពុទ្ធសាសនូឧបត្ថម្ភមកម្លៃកែពញ្ញាណហើយនឹងញាតិញោមពុទ្ធបរិស័ទជើញមកពីខាងសហរដ្ឋអាមេរិកបងណាញោមកណ្ណាអេងបងណាញោមឧបាសិកាកណ្ណាអេងនឹងបច្ចុប្បន្ននោះ82ហើយបងណា82ឆ្នាំនឹងហើយហើយនឹងកូនចៅទាំងអស់គ្នាបានប្រគេននៅចង្ហាន់ពេលព្រឹកឃើញថាប្រសង់ឆាន់បានណាញោមជាពិសេសលោកតូចតូចនោះអង្គខ្លះមាន6ចានណានឹងហើយហើយលោកខាងលើនេះយ៉ាងតិចណាក៏3ចានផងនឹងហើយដូច្នេះគឺថាឆាន់បានហើយក៏សូមអរគុណណាហើយក៏សូមជូនពរជូនជ័យបងណាញោមទាំងអស់គ្នាបាននូវសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពូកព្រះនិព្វានបងណាទីបំផុតក៏សូមឲ្យបានជាឧបនិស្ស័យរួចចាក់ទុកទាំងអស់គ្នាសូមអនុមោទនីអនុមោទនីលោកអើយសូមអនុមោទនីយ៉ាកន្លាំងយ៉ាងហ៎កន្លាំង6ចានកន្លាំងនេះអញ្ចឹងសូមនិមន្តគុណចាស់ព្រះអង្គគ្រូគ្រប់ព្រះអង្គឲ្យគុណចាស់ដើម្បីបានស្វាធិនៅពធទាំងអង្គទានដែលទាយកទាយកាអូទើអោយហើយអំពីលោកនេះរមែងសម្រេចផលទៅកាន់បរលោកហើយដូច្នោះឯងឯឆេតាំងបាឆេតាំងតមហង្កបមេវសមេចន្តោគឺផលជាទីកប់ចិនដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រស់រន់ពរិនទសង្ខាបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោបណ្ណរសោទំនោសតដោយកែមនីមានរស្មីដរងរឿងជាកែវិសេសប្រាថ្នាទាំងពួងអើយសម្រេចបានទេអតលធានសុគតាវរលាហាសុគតាហោថាសហតាពេញាទេភិណៈទាំងឡាយទាំងបុរសទាំងស្ត្រីនោះបាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំអោយមានរោគគ្រប់គ្នាជើញញោមជូនមគ្គផលបងណាហ្នឹងហើយទាំងអស់គ្នាបងសូមចិត្តណាដាក់ដល់សូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចារ្យតេកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានកុសលតកានតកានសូមសុខសិនខ្សានដល់ឋានផុតទុកទេវាកន្ធ្វានៅវេតយងសាពេសត្តាជីវន្តារហារេតុកាមនុញ្ញាងភោចនាងសាពេតុមមចេតសាទេទេអាចចប់ហើយខ្ញុំណា
នឹងហើយក្រោយពីប្រសងក្របតោហើយក៏ញោមទទួលទានចប់សពគ្រប់ក្រុមការងារយើងក៏នឹងជូនញោមមើលវត្តបើណានឹងហើយសូមមន្តទេមន្តមន្តនឹងហើយជួយមើលគ្នាផងចាញ់តាមលំដាប់ផងកណ្ដាចាញ់តាមសូមអនុមោទនីញោមជួយសម្រួលអាយុបាត់បើណាព្រោះហើយញោមចូលអើលោកយឺតយឺតកណាយឺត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 ចាំម្ចាស់សធាកតោសិនហ្នឹងឯងជូនដំណើរកណាជូនដំណើរណាតែណាសូមអនុមោទនីសង្ឃោវិសុទ្ធោវរតេខណាយោសន្តិន្ទ្រិយោពមលាបហេណគុណេហេណេកេតមេតិបាតោអនាសវតੰបណមាមិតੰខង្គេចសង្ឃាអតីតាចសង្ឃាអនាគតាបច្ចុបណ្ណាចយេសង្ឃាអហង្វន្តាមិសាពតិសូមអនុមោទនីអនុមោទនីបនតោណាអូនេះបោះកែវនោះនេះនេះนอนดากาแฟอากาศตึ้งนอนเวนะเวนะไงอะไรហ្នឹងហើយអូហើយក៏ក្រុមការងារយើងនៅពេលដែលញាតិញោមគាត់ទទួលទានអាហារអត់អត់មានអូហ្នឹងហើយនៅពេលដែលញាតិញោមពិសាភាសាអាហាររួចក៏ជឿញាតិញោមទៅទេសនាវត្តមានការថ្វាយបង្គំនៅពុទ្ធស្ថានប៉ុណ្ណាហ្នឹងហើយនានានៅវត្តប្រាសាទត្រាស់កណ្ដាលចាស់នឹងអូ